នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ទើរមិនជឿក្រោយសម្រាលកូនបាន2ខែរៀងអុកសគុណកញ្ញាស្គមស្លីមជាងមុនស្អាតកប់ក្រោយបង្ហាញមុខជាសាធារណៈជាលើកដំបូងប្រិមត្តមួយចំនួនដែលជាអ្នកគាំទ្ររបស់កម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមេះអ្នកនាងអុកសគុណកញ្ញាច្បាស់ជាជ្រាបហើយថាចាប់តាំងពីអ្នកនាងមានផ្ទៃពោះមកទំនន់របស់នាងហាក់កើនឡើងជាលំដាប់ដែលធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍មែនទែនយ៉ាងណាមិញស្រាប់តែកាលពីព្រឹកមិញនេះអ្នកនាងអុកសគុណកញ្ញាបានធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញការបង្ហាញមុខជាផ្លូវការជាលើកដំបូងក្រោយសម្រាលកូនបាន2ខែនៅក្នុងកម្មវិធីមួយកន្លែងក្នុងនោះដែររូបរាងរបស់អ្នកនាងអុកសគុណកញ្ញានៅពេលនេះគឺមិនធាត់ដូចមុននោះទេព្រោះថាពេលនេះរូបរាងរបស់នាងស្គមស្អាតដែលជារាងរបស់នាងពីមុនពេលដែលមិនទាន់មានផ្ទៃពោះទោះជាយ៉ាងណាក្តីក្រោយពីឃើញបែបនេះអ្នកនាងអុកសគុណកញ្ញាទទួលបានពាក្យសរសើរពីមហាជនជាច្រើនព្រោះមិននឹកស្មានត្រឹមតែរយៈពេលខ្លីសគុណកញ្ញាយកបានរាងស្គមពីមុនបានយ៉ាងលឿនបែបនេះចានៅថ្ងៃនេះផងដែរអ្នកនាងអុកសគុណកញ្ញាបានបង្ហាញមុខជាលើកដំបូងនៅក្នុងកម្មវិធីដែលមានមហាជនជាច្រើនបានឃើញនៅរូបរាងស្គមស្លីមមកវិញរបស់អ្នកនាងដែលយើងគ្រប់គ្នាបានដឹងហើយថាកាលពីអ្នកនាងមានផ្ទៃពោះនោះគឺពិតជាធាត់មែនទែនត្រឹមតែរយៈពេល2ខែក្រោយពេលសម្រាលបែរជាអ្នកនាងអាចយករាងស្លីមមកវិញបានគឺពិតជាគួរឲ្យសរសើរណាស់ចាហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា